ជំរាបសួរបងបងអានេះគេហៅថាថ្នាំអឺឈុតភ្លោះបាទថ្នាំនេះអឺវាមាន2ដបនៅក្នុងហ្នឹងបាទចំណុះវាក្នុងមួយដប10មីលីលីត្រដបវាក៏គេ design ស្អាតដែរបាទបាទបាទវាមាន MKV Stripsin មួយនិង CL Spec Lien Jack មួយបាទអឺចំពោះការប្រើប្រាស់ និងអត្ថប្រយោជន៍របស់វាទី1បងបងអាចប្រើនៅលើមាន់ដែលត្រូវរបួសហើយបាទត្រូវរបួសហើយបន្ទាប់ពីចូលហើយក៏បានមិនថាមាន់ផ្លែមាន់ក្បងចាក់បានដូចគ្នានិងអត្ថប្រយោជន៍ទី2ពេលដែលមាន់បងបងមានបញ្ហាដំបៅបាត់ជើងឬក៏ប្រូចអីបងបងអាចចាក់បានបាទពណ៌នេះជួយឲ្យបំបត្តិហើមនិងផ្សះបាទហើយនឹងមួយទៀតវាជួយទៅលើបញ្ហាផ្ដាសាយ ដែលពិបាកដកដង្ហើមឬក៏ដកដង្ហើមឬសូរសំឡេងហ្នឹងមកមកយកអានោះទៅចាក់ដល់ត្រូវបាទហើយតម្លៃវាសមរម្យក្នុងមួយឈុតវាហ្នឹងវាមាន2ដបទៀត2ដបភ្លួអញ្ចឹងបាទក្នុងមួយឈុតហ្នឹងវាមាន2ដបបាទអញ្ចឹងវាមានដបទី1 CL Spec ឬក៏ទី2និង Tripsin បាទអញ្ចឹងដល់វាស្អាតរបស់ខាងក្រុមហ៊ុនអញ្ចឹងបងបងត្រូវការតាក់ទងមកបាទតម្លៃវាសមរម្យបាទអរគុណ។